សួស្តីសួស្តីបងប្អូនអរគ្នាសួស្តីបាទអណែតកំពុងចាំបាទសួស្តីអណែតកំពុងចាំបាទអឺស៊ីណៃតហ្គោបាទស្វាគមន៍ញ៉ាំកាហ្វេបងប្អូនសុខសប្បាយណែតសុខសប្បាយអលីនបាទស្វាគមន៍ស្វាគមន៍ទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាទេបងប្អូនថ្ងៃនេះខ្ញុំមកពីកន្លែងមួយទៀតឥឡូវនឹងចេញកំពុងតែធ្វើដំណើរទៅកន្លែងធ្វើការតែម្ដងបាទចឹងហើយបានឃើញស្លៀកពាក់ស្អាតបានបន្តិចហ្នឹងបើតែមកពីកន្លែងផ្សេងហើយមិនទាន់ទៅដល់កន្លែងធ្វើការឥឡូវនឹងកំពុងទៅកន្លែងធ្វើការបងមេតស្វាគមន៍សំនៀងសុផាតបាទសូមស្វាគមន៍ផងទាំងអស់គ្នាអិនអ៊ុំអូនបាទស្វាគមន៍បងប្អូនទាំងអស់គ្នាខ្ញុំមិនបានអានឈ្មោះបងប្អូនទាំងអស់គ្នាទេសូមអធិស្ឋានផងដោយសារតែយើងឡាយក្នុងឡានខ្ញុំមិនចង់យកចិត្តទុកដាក់អានខមមិនទេណាបងប្អូនសូមអធិស្ឋានប៉ុន្តែខ្ញុំសូមសម្ដែងនឹងការស្វាគមន៍និងអរគុណហើយសូមសួរសុខទុក្ខបងប្អូនទាំងអស់គ្នាហើយនឹងស្វាគមន៍បងប្អូនទាំងអស់គ្នាក្រុមបងប្អូនដែលបានជើញចូលរួមនៅក្នុងការផ្សាយនេះគឺខ្ញុំសូមស្វាគមន៍ហើយនឹងរីករាយត្រេកអរដែលបានបងប្អូនបានចូលរួមនៅក្នុងការតាមដាននៅក្នុងការ live របស់ខ្ញុំកណ្ដាលខ្ញុំបានថ្ងៃនេះខ្ញុំមានរឿងពិសេសពីរដែលខ្ញុំចង់លើកឡើងដោយសារតែអត់មានពេលនៅនឹងផ្ទះបងប្អូនអីចឹងហើយត្រូវលើកនៅពេលនេះតាមឡាននេះតែម្ដងទៅដើម្បីជាការចូលរួមគណិតនិងយោបល់ទៅនឹងបញ្ហាប្រទេសកម្ពុជាបងប្អូននៃរឿងទី1ដែលខ្ញុំកណ្ដាលខ្ញុំបាទចង់បញ្ជាក់ចង់លើកឡើងរឿងទី1គឺពាក់ព័ន្ធជាមួយនឹងខ្ញុំបានឃើញនៅការបង្ហោះរបស់បងអេងចៃអៀងដែលរបបទីក្រុងភ្នំពេញបានធ្វើប្រតិទិនសម្រាប់ថ្ងៃឈប់សម្រាកនៅក្នុងប្រទេសកម្ពុជាយើងក្នុងសម្រាប់ឆ្នាំ2020សម្រាប់ឆ្នាំ2020ណាបងប្អូនបាទហើយរឿងទី2គឺខ្ញុំចង់លើកអំពីបញ្ហាឆ្កែរបស់ CPP ឆ្កែក្រៅស្រុកនិងឆ្កែក្នុងស្រុកកំពុងតែខំគ្នាមករយៈកាលហើយខ្ញុំមិនចង់ធ្វើការប្រតិកម្មនេះប៉ុន្តែថ្ងៃនេះខ្ញុំចង់ធ្វើការប្រតិកម្មបន្តិចហើយជាការវិតម្លៃហើយនឹងជាបទវិភាគមួយដើម្បីឲ្យបងប្អូនគ្រប់ទិសទីជាពិសេសគឺបងប្អូនអ្នកប្រព័ន្ធសង្គម Facebook ទាំងអស់ហ្នឹងយកទៅពិចារណាពីព្រោះមានបងប្អូនខមមិនមកសួរខ្ញុំច្រើនពាក់ព័ន្ធរឿងចំណុចទី2ហ្នឹងឥឡូវយើងចូលដល់ចំណុចទី1ដែលខ្ញុំកណាស់ខ្ញុំបាទចង់លើកឡើងបញ្ជាក់រឿងនេះគឺពាក់ព័ន្ធជាមួយនឹងរឿងប្រតិទិនរបស់លោកហ៊ុនសែនសម្រាប់ឆ្នាំ2020នៅក្នុងប្រតិទិនសម្រាប់ដែលយើងសម្រាប់ឈប់សម្រាកបាទប្រតិទិនសម្រាប់ឈប់សម្រាកឆ្នាំ2020ដែលហ៊ុនសែនបានសញ្ញានៅថ្ងៃទី2ខែសីហាប្រហែលថ្ងៃមុននេះគឺហ៊ុនសែនបានដកចោលនៅថ្ងៃ2សំខាន់សំខាន់បាទថ្ងៃ2សំខាន់សំខាន់គឺមិនឲ្យមានថ្ងៃ2ហ្នឹងនៅក្នុងប្រតិទិនថ្នាក់ជាបុណ្យជាតិឬក៏ជាបុណ្យសម្រាប់របស់ជាតិទេអញ្ចឹងណាបងប្អូនថ្ងៃទី1គឺថ្ងៃទី10ខែធ្នូហ៊ុនសែនបានដកចេញដែរថ្ងៃទី2គឺថ្ងៃទី23ខែតុលាឆ្នាំ91ក៏ហ៊ុនសែនដកចេញដែរខ្ញុំអត់និយាយអំពីថ្ងៃទី10ខែធ្នូទេខ្ញុំចង់និយាយអំពីថ្ងៃទី23តុលា1991
ហើយខ្ញុំមានចំណាប់អារម្មណ៍នៅពេលដែលខ្ញុំបានមើលប្រតិទិនឈប់សម្រាកប្រចាំឆ្នាំ2020ខ្ញុំមើលទៅខ្ញុំមានទី1ខ្ញុំសំដែងនៅការហួសចិត្តហើយទី2ខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយរីករាយបាទអញ្ចឹងមានន័យថាទី1សំដែងការហួសចិត្តទី2សំដែងនៅការរីករាយចំពោះណែចំពោះប្រតិទិនឈប់សម្រាកសម្រាប់បុណ្យជាតិនៅក្នុងឆ្នាំ2020ខ្ញុំមានអារម្មណ៍ខ្ញុំមានអារម្មណ៍ពីរនឹងជាពិសេសបងប្អូនជាពិសេសហ្មងអារម្មណ៍ទី1គឺមានការណែហួសចិត្តហួសចិត្តហ្នឹងមិនមែនមានន័យថាណែខ្ញុំកើតទុកទោមនិញនេះទៅទេអត់ទេពាក្យថាហួសចិត្តមួយម៉ាត់ហ្នឹងមិននឹកស្មានថាហ៊ុនសែនក៏ធ្វើរឿងល្ងងមិននឹកស្មានណាមិននឹកស្មានថាហ៊ុនសែនក៏ធ្វើរឿងល្ងងហើយមិននឹកស្មានថាគណៈបកប្រជាជនហ្នឹងមានអ្នកចេះដឹងច្រើនដែរប៉ុន្តែល្ងងប៉ុន្តែភ្លឺប៉ុន្តែឬក៏អាអ្នករៀបចំពួកស្ដីទីស្ដីការគណៈរដ្ឋមន្ត្រីអ្នករៀបចំប្រតិទិនឬក៏ក្រុមការងាររបស់ហ៊ុនសែនហ្នឹងខ្ញុំសង្ស័យថាណែពួកហ្នឹងគឺចង់បំបាក់មុខហ៊ុនសែនក៏មិនដឹងឬក៏ចង់បង្ហាញឲ្យមតិសាធារណជនហ្នឹងលោកបានដឹងថាតើហ៊ុនសែនហ្នឹងជាណាណាហ៊ុនសែនហ្នឹងជាអ្វីហ៊ុនសែនហ្នឹងធ្វើយ៉ាងម៉េចហ៊ុនសែនហ្នឹងមានកំហុសឆ្គងទេនៅពេលដែលខ្លួនបានធ្វើអញ្ចឹងណាបងប្អូនឥឡូវខ្ញុំសូមឲ្យបងប្អូនទាំងក្នុងនិងក្រៅប្រទេសទាំងគណៈបកចំទាស់និងគណៈបកស្របជាមួយនឹងគណៈបកកាន់អំណាចបច្ចុប្បន្ននឹងផងឥឡូវអ្នកគ្រប់គ្រងពិចារណាមើលចេះវាគ្មានមូលហេតុអ្វីដែលញ៉ាំងឲ្យហ៊ុនសែនដកនៅថ្ងៃ23ដុល្លារ1991ហ្នឹងចេញពីប្រតិទិនប្រចាំឆ្នាំ2020ដើម្បីជាការឈប់សម្រាកដល់បងប្អូនកម្មករកម្មការនីឯងវាអត់មានហើយថ្ងៃនេះវាជាថ្ងៃពិសេសនៅប្រវត្តិសាស្ត្រហើយជាថ្ងៃដែលហ៊ុនសែនមានបានរាល់ថ្ងៃហ្នឹងដែលហ៊ុនសែនមានឱកាសលក់ជាតិក្បត់ជាតិបំផ្លាញជាតិដែលហ៊ុនបពួកហ៊ុនសែនពូជហ៊ុនសែនคลายទៅជាអ្នកមានបានរាល់ថ្ងៃហ្នឹងគឺអាស្រ័យថ្ងៃ23ដុល្លារ91ហ្នឹងហើយហ៊ុនសែនគឺជាក្រុមមនុស្សល្មើលគុណណាជាក្រុមមនុស្សល្មើលគុណបើនិយាយពីមនុស្សរមើលគុណគ្មានណារមើលគុណជាងគណៈបព្វជិជនកម្ពុជាទេពួកគណៈបព្វជិជនកម្ពុជាទាំងអស់ដែលមានបានរាល់ថ្ងៃដែលហ៊ឺហារាល់ថ្ងៃដែលលក់ជាតិផ្លាញជាតិបានតតាមក្បាលវល់របស់ពួកគេហ្នឹងគឺបានមកអំពីថ្ងៃ23ខែតុលា91ហ្នឹងឯងគឺបានមកអញ្ចឹងពីព្រោះ23ដុល្លារ91ហ្នឹងវាជាការបើកទំព័រប្រវត្តិសាស្ត្រកម្ពុជាថ្មីហើយបើកជើងមេឃនយោបាយបើកជើងមេឃសេដ្ឋកិច្ចណាបើកជើងវេកនយោបាយហើយនឹងបើកជើងមេឃសេដ្ឋកិច្ចដូច្នេះហើយបានជាបពុហ៊ុនសែនហ្នឹងមានឱកាសធ្វើជាអ្នកមានបានរាល់ថ្ងៃហ្នឹងដោយសារថ្ងៃ23ដុល្លារ91ហ្នឹងឯងបើអត់មានថ្ងៃ23ដុល្លារ91ហ្នឹងទេប្រហែលជាកម្ពុជាបច្ចុប្បន្ននេះមិនត្រឹមតែហ៊ុនសែនអត់មានទេហ៊ុនសែននៅតែជាកញ្ចះអាយ៉ងយួនដែលស៊ីតែលាមកយួនតែប៉ុណ្ណោះមានន័យថាម៉េចមានន័យថាពេលនោះហ៊ុនសែនប្រហែលជាគ្មានឱកាសនៅដឹកនាំប្រទេសទៀតផងក៏មិនដឹងពីព្រោះយួនគ្រប់គ្រងប្រទេសហើយហើយប្រហែលជាពួកមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាទាំងអស់ដូចជាផៃអេសេសសុកអេសានដូចជាផៃស៊ីផានសុកអេសានឈៀងវុនពួកអ្នកដែលទៅពីសហរដ្ឋអាមេរិកទៅគឺគ្មានឱកាសទៅលិតអាចលោកហ៊ុនសែននោះទេអញ្ចឹងណាបងប្អូនអញ្ចឹងពួកនឹងគឺបំភ្លេចនៅថ្ងៃ7មករាសំទោសបំភ្លេចចោលនៅថ្ងៃ23ដុល្លារ91ហ៊ុនសែនបែរទៅជាយកថ្ងៃ7មករាដែលជាថ្ងៃយួនឆ្លៀនពៀនមកប្រារព្ធវិញឥឡូវខ្ញុំសូមបញ្ជាក់ពួកគណៈបកប្រជាជនកម្ពុជាមានថ្ងៃហ្នឹងបើគុំតែមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសគណៈបកប្រជាជនកម្ពុជាអត់មានថ្ងៃហ្នឹងទេ
ដោយសំអាងទៅលើអីខ្លះសំអាងទៅលើកត្តានយោបាយជើងមេឃសំអាងទៅលើកត្តាសេដ្ឋកិច្ចជើងមេឃពីព្រោះវាពាក់ព័ន្ធជាមួយនឹងការដែលលោកហ៊ុនសែនបានភ្ជាប់ជាមួយអង្គការនៃ WTO អង្គការពាណិជ្ជកម្មពិភពលោកភ្ជាប់ជាមួយ UN ឡើងវិញភ្ជាប់ជាមួយនឹងព្រោះកម្ពុជាកាលនោះកាលសម័យហ៊ុនសែននាំយួនមកឈ្លានពានកម្ពុជាយួនដែលដឹកនាំកម្ពុជាហ្នឹងយួនដែលដឹកនាំកម្ពុជាហ្នឹងគឺអត់មានអាសនៈនៅក្នុងអង្គការសហប្រជាជាតិទេហើយពិភពលោកគេចោទថាយួនហ្នឹងឈ្លានពានមិនមែនអាឡុងអ្នកនិយាយទេហើយក៏មិនមែនអ្នកណាផ្សេងអ្នកនិយាយទេពិភពលោកគេអត់ទទួលស្គាល់ហើយគេអត់ឲ្យអាសនៈដល់កម្ពុជាទេកាលហ្នឹងអញ្ចឹងហ៊ុនសែនរយៈកាល10ឆ្នាំហ៊ុនសែនក្រលាហាមលំបាកវេទនាស៊ីក្រាមស៊ីខ្យងប្រជារាស្ត្រខ្មែររងទុក្ខវេទនាមិនតែស្គាល់អ្វីទាំងអស់នៅក្នុងរយៈកាល10ឆ្នាំដែលគេចាត់ទុកថាវាជារបបដែលយួនឈ្លានពាននឹងអញ្ចឹងអន្តរជាតិគេអត់ទទួលស្គាល់ឃើញទេបងប្អូនអន្តរជាតិគេអត់ទទួលស្គាល់ដល់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារហ្នឹងទើបកម្ពុជានឹងមានមុខមាត់ថ្មីកម្ពុជាមានមុខមាត់ថ្មីអន្តរជាតិគេទទួលស្គាល់ធ្វើសមារកម្មមានការបោះឆ្នោតបង្កើតកិច្ចព្រមព្រៀងទីក្រុងប៉ារីសបង្កើតរដ្ឋធម្មនុញ្ញថ្មីបង្កើតរដ្ឋាភិបាលថ្មីទើបអន្តរជាតិគេទទួលរដ្ឋាភិបាលចម្រុះមួយដែលដឹកនាំដោយខ្មែរគ្រប់ភាគីលើកលែងតែខ្មែរក្រហមដែលនៅសេសសល់ខ្លះដូច្នោះហ៊ុនសែនដែលមានឱកាសថ្ងៃហ្នឹងនឹងប៉ពួកហ៊ុនសែនដែលមានឱកាសក្អេងក្អាងដែលមានឱកាសជិះឡានទំនើបដែលមានឱកាសកសាងផ្លូវលំផ្លូវតូចផ្លូវធំផ្លូវទាបផ្លូវខ្ពស់ផ្លូវហោះផ្លូវហើរផ្លូវដើរផ្លូវលូនដែលហ៊ុនសែនបានធ្វើរងថ្ងៃហ្នឹងគឺសិតតែឥទ្ធិពលនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារ91សំណួរយើងសួរថាតើហេតុអ្វីបានជាហ៊ុនសែនរៀបចំប្រតិទិនប្រចាំឆ្នាំ2020បែរទៅជាដកថ្ងៃឈប់សម្រាកដ៏សំខាន់របស់ពលរដ្ឋខ្មែរដែលជាថ្ងៃលទ្ធិប្រជាធិបតេយ្យខ្មែរដែលជាថ្ងៃសិទ្ធិមនុស្សរបស់ខ្មែរដែលជាថ្ងៃនៃសន្ធិសញ្ញានិងអនុសញ្ញាសិទ្ធិមនុស្សអន្តរជាតិដែលហ៊ុនសែនទទួលយកពីអន្តរជាតិហ៊ុនសែនទទួលយកសន្ធិសញ្ញាសិទ្ធិមនុស្សនានាក៏ទទួលតាមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺកិច្ចសន្យាទីក្រុងប៉ារីសចុះហេតុអ្វីបានជាហ៊ុនសែនដកថ្ងៃនឹងចេញមិនឲ្យគេឈប់សម្រាកនៅថ្ងៃហ្នឹងពីព្រោះវាជាថ្ងៃដែលជួយឲ្យប្រជាជនមានសេរីជាថ្ងៃដែលជួយឲ្យប្រជាជនមានទំនើបកម្មជាថ្ងៃដែលធ្វើឲ្យរាជខ្មែរនឹងដឹងអំពីពិភពលោកទាំងមូលហេតុអ្វីបានជាហ៊ុនសែនបែរទៅជាលុបចោលនៅថ្ងៃដ៏សំខាន់បែបនេះហ៊ុនសែនបែរទៅជាយកថ្ងៃ7មករាដែលជាថ្ងៃអន្តរជាតិគេទុកថាវាជាថ្ងៃដែលយួនឈ្លានពានមកធ្វើជាថ្ងៃបុណ្យជាតិទៅវិញថាឯងបើគេចង់ទុក7មករាក៏ទុក7មករាបើទុក7មករាត្រូវទុក23ដុល្លារដូចគ្នាហើយបើលុប23ដុល្លារហ៊ុនសែនត្រូវតែលុបចោលថ្ងៃ7មករាដូចគ្នាអានឹងខ្ញុំគិតថាវាហ្វែរវាអត់មានបញ្ហាអីទេអានឹងគឺជាចំណុចទី1ដែលខ្ញុំចង់ជម្រាបបងប្អូនឲ្យបងប្អូនចែកចាយនៅវីដេអូហ្នឹងឲ្យបានច្រើនកោះកោះហើយយើងនាំគ្នាពិចារណាមើលណាបើលោកហ៊ុនសែនស្អីទៅដកអីមិនដកដកថ្ងៃ23ដុល្លារ91ចែកអាម៉េចហ៊ុនសែននឹងចង់អាម៉េចតើប្រជារាស្ត្រខ្មែរដែលទទួលបានសិទ្ធិជ្រកកោនដែលទទួលបានសិទ្ធិការពារកន្លងមកហ្នឹងបងប្អូនត្រូវបំភ្លេចថ្ងៃនឹងចោលទេអត់ទេអត់អាចត្រូវបំភ្លេចថ្ងៃនឹងចោលទេត្រូវតែទាត់ពងក្តារលោកហ៊ុនសែនឲ្យបែកបានបើមិនចឹងទេអត់កើតទេលោកហ៊ុនសែននេះគឺជាមនុស្សមិនល្អទេហ្មងមនុស្សចោមអាសៀតទេហ្មងអត់កើតបងប្អូនអត់កើតឥឡូវចំណុចដែលខ្ញុំនិយាយពីចំណុចហ្នឹងខ្ញុំចូលទៅដល់និយាយរឿងពួកហ៊ុនសែននិងហ៊ុនសែនខ្លួនឯងពួកហ៊ុនសែននិងហ៊ុនសែនខ្លួនឯងហ៊ុនសែនគេតែងតែអួតថាគេតែងតែអួតមនុស្សហ៊ុនសែនគឺជាមនុស្សប្រកែអួតយកគុណសម្បត្តិបោះបង់គុណសម្បត្តិគេចោលប្រមូលយកគុណសម្បត្តិតំណែងឯង
ណាបងប្អូនហ៊ុនសែនគឺជាមនុស្សដែលចូលចិត្តដណ្ដើមយកគុណសម្បត្តិពីគេទៅឲ្យខ្លួនឯងហ៊ុនសែនព្យាយាមក្រឡៃប្រវត្តិសាស្ត្រទោះជាខ្លួនឯងមិនបានធ្វើក៏ដោយគ្រាន់តែនៅធ្វើជាអាយ៉ងឬក៏ជាឆ្កែតាមក្រោយគេពីមុនមកដល់ពេលខ្លួនឯងបានធ្វើលុបបំបត្តិគុណសម្បត្តិគេអស់ហើយលីងទុកតែខ្លួនឯងថាខ្លួនឯងនឹងគឺជាអ្នកបង្កើតថាជាអ្នកបង្កើតដូចជាករណីរំដោះកម្ពុជាអីលក្ខនឹងលក្ខអីជាដើមរំដោះកម្ពុជាមានមុខតសែនណាមករំដោះតបយួនទេណាហើយម្យ៉ាងពេលដែលតបយួនឡើងមកហ្នឹងមែនហ៊ុនសែននឹងណាអ្នកបានកាន់អំណាចបើមកដល់ភ្លាមហ៊ុនសែនអ្នកកាន់អំណាចបើហ៊ុនសែនរត់ទៅពឹងយួនឲ្យមកជួយខ្មែរមែនហេតុអីបានជាពេលដែលរំដោះពេលដែល7មករា79ចូលមកគេមិនឲ្យហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រីអានឹងបងប្អូនពិចារណាតើហេតុអីបានគេមិនឲ្យហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រីបើហ៊ុនសែនជាអ្នកទៅពឹងយួនខ្ញុំសួរបើហ៊ុនសែនជាអ្នកទៅពឹងយួនរឿងអីដែលគេយួនមិនឲ្យហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីទី1គេឲ្យប៉ែនសវណ្ណជាអ្នកធ្វើបន្ទាប់មកទៀតថាប៉ែនសវណ្ណគេចាប់ទៅចោះមិនស្ដាប់គេអ្នកបន្តមកទៀតគេឲ្យចាន់ស៊ីអើមានដល់វេនហ៊ុនសែនណាហើយដល់ក្រោយមកទៀតគេឲ្យតាជាស៊ីមពេលអស់ពីចាន់ស៊ីទៅគេតម្រូវឲ្យតាជាស៊ីមទេមិនឲ្យហ៊ុនសែនទេប៉ុន្តែជាស៊ីមក៏អត់យកក៏អត់យកដល់គាត់អត់យកទៅគេតម្រូវឲ្យអ្នកផ្សេងទៀតហ៊ុនសែននឹងយំឡាំប៉ាគេឲ្យអ្នកផ្សេងទៀតដែលជាឈ្មោះអីទេខ្ញុំដូចជាភ្លេចគាត់នឹងដែរអឺណែគេត្រូវលើកគាត់នឹងឲ្យឡើងប៉ុន្តែហ៊ុនសែននឹងទៅយំឡាំប៉ាដែលគាត់នៅក្រសួងការបរទេសគាត់ទៅយំប៉ាដាក់គេអីចឹងទៅគាត់ធ្វើដោយសម្ដេចទេពវង្សចឹងសម្ដេចទេពវង្សយំឡាំប៉ាដូចគ្នាគ្រូឲ្យនឹងសិស្សណាគ្រូឲ្យនឹងសិស្សបានងារជាសម្ដេចណែប្រសង្គរាជាធិបតីគឺដោយសារយំដោយសារយំបងប្អូនដោយសារយំហ៊ុនសែនបានធ្វើជានាយករដ្ឋមន្ត្រីគឺដោយសារយំដោយសារយំដូចគ្នាហ៊ុនសែនបានធ្វើជានាយករដ្ឋមន្ត្រីដោយសារយំអញ្ចឹងហើយបានជាហ៊ុនសែនបានតំណែងនឹងមានន័យថាម៉េចមានន័យថាពេលដែលហ៊ុនសែនយំមានន័យថាហ៊ុនសែនគេប្រើឲ្យធ្វើអីក៏ធ្វើបានដែរមនុស្សតកណ្ណាយំចង់បានអំណាចហើយយួនវាដឹងដំបងវាអត់ទុកចិត្តហ៊ុនសែនណាវាអត់ទុកចិត្តទេវាអត់ទុកចិត្តណាមកភ្លាមមានទុកចិត្តណាអញ្ចឹងយើងសួរថាបើសិនជាហ៊ុនសែនគឺជាអ្នករំដោះជាអ្នកទៅពឹងយួនមករំដោះកម្ពុជានោះហ៊ុនសែនមកនឹងคลายទៅជានាយករដ្ឋមន្ត្រីភ្លាមមិនមែនមក2 3ជាន់ហើយបានដល់ហ៊ុនសែនទេហើយហ៊ុនសែនបែរទៅជាមិននិយាយអំពីគុណសម្បត្តិរបស់គេដែលគេខំងើបឡើងតស៊ូជាមួយនឹងរបបប៉ុលពតហ៊ុនសែនប្រមូលដាក់មកតែខ្លួនឯងហើយទៅប្រកាសឲ្យប្រាប់សាសនានយោបាយរបស់ហ៊ុនសែននឹងប្រកាសថាអូសម្ដេចជាវីរៈជនសម្ដេចជាទេវតាចាប់ជាតិបើគុំតបានសម្ដេចកម្ពុជានឹងប្រហែលជាណោះបើខ្ញុំទៅដឹងគុណណាខ្ញុំទៅដឹងគុណខ្មែរដែលស្លាប់នៅក្នុងសង្គ្រាមដែលច្បាំងសម្រាប់ប្រជាជនខ្មែរណោះខ្ញុំអត់ដឹងគុណហ៊ុនសែនទេណាអានឹងទី1ខ្ញុំចង់បញ្ជាក់ថាហ៊ុនសែនគឺជាមនុស្សចូលចិត្តប្រមូលយកគុណសម្បត្តិមកទុកនឹងខ្លួនឯងហើយប្រកាសអំពីគុណសម្បត្តិហ្នឹងថាអានឹងវាជាកម្មសិទ្ធិរបស់ខ្លួនឥឡូវយើងមើលហ៊ុនសែនធ្វើដូចគ្នាអញ្ចឹងរឿងថ្ងៃ23តុល្លារ1991ហ្នឹងហ៊ុនសែនគាត់បាននិយាយយ៉ាងច្រើនហើយអាសុកទូចអាបណ្ឌិតសុកទូចក៏បាននិយាយដូចគ្នាអាបណ្ឌិតសុកទូចវានិយាយថាសម្ដេចហ៊ុនសែនគឺជាស្ថាបនិកនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារ91វាប្រមូលយកថាសម្ដេចនឹងគឺជាអ្នកផ្ដួចផ្ដើមវាថាសម្ដេចគឺជាអ្នកផ្ដួចផ្ដើមតាមពិតខ្មោចសម្ដេចយានាជាអ្នកផ្ដួចផ្ដើមនោះវាគ្មានខ្មោចទេអ្នកផ្ដួចផ្ដើមពាក្យថាអ្នកផ្ដួចផ្ដើមគឺជាអ្នកតស៊ូមតិនៅលើឆាកអន្តរជាតិប្រហែលហ៊ុនសែនជាអាយ៉ងយួនកាលពីសម័យនោះហ៊ុនសែនឯណាមានគំនិតទៅផ្ដួចផ្ដើមនោះតសែណាតសែហ៊ុនសែនបើថាអ្នកមានគំនិតចង់ឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីស
ta sa yuan tơ thở chiêng ta sa yuan ha đây bạn nhận thao ta sa yuan ai cho cà rập bom nâng yuan nẹt cướp cướp mai ta còn đợt lược hôn san thôi chi à yong kia ta hôn san cho pi à yong pi nông mao ta pi cà đại rót tháp pi ba campuchia cà nô đại yuan chui cà nâng cái chặt tóc tha rót tháp pi ba nâng cứ chi rót tháp pi ba khó chấp hai chi rót tháp pi ba chuyển biến hai hướng nâng mệt ta khi ông dễ à xong bay ta lục liêu xì long nơi khung đồng bằng là diện dương còn dây thay yuan chuyển biến ăn rạ chết nè nó có cái đăng thay yuan chuyển biến campuchia tại bạc phụ lục hồn san mà chân luôn ta đã thay yuan miền quân mò lừa campuchia đại do phụ chuyển biến mà thôi chỉ đẹp miền quân anh ấy do khó chưa thở do khu chi do ông pơ li li mà thôi chỉ ông pơ sakara ấy na này tập đây tập ra chẳng thấy anh nói nghe mong bổn chăng chăm chăm bạch chia thà kế này dây thà hồn gián cứ chia bay đá sẽ thắp bẩn nước này PPA đào pe cano kế này dây cho lang chẳng tới kế này dây mà tua cái này đang pe nước à tua dây nước kế này dây thắp bờ công tầm miên sầm tai tê nè bằng cá chìm môi nước sầm tai say ở nụ tê từ miên cách bờ ông priêng thì con Paris chẳng ai ban nhom đam bom bồn tích về bờ lại à ta nâng tích nhá nhom xong về bờ lại à bình đất sọc tụi nè anh ấy ao việt phơi chi bình đất sập hết cha nơi khăn ông put ta sa sơn á bình đất á nơi khăn ông bình đất sập hết cha nâng á anh ấy phơi tới cả lấy bờ vật ta sa mong à mà nơi này sầm hẹp cả lấy bờ vật ta sa ao hơn sai mong thấy à mà nô cả lấy bờ vật ta sa chẳng á cứ mà nô có bắt chiết chiêng hơn sai thiệt sầm khăn cứ bộ anh nè cả lấy bờ vật ta sa việt chi bộ các bạn chiết vì pro nè bờ vật ta sa cứ chi nẹp bảo vật tơ sa sầm khăn á, tham ai dương bạt bùi, tham ai dương mình bạt bùi cứ đòi sa nẹp bảo vật tơ sa. Cho mình nẹp bảo vật tơ sa đôi sọc tu, rít mình đất sập phía đại chỉ nẹp tròn cong ai cả sa bảo vật tơ sa, sắp sa đập bự, ba à sạt nông vía chỉ nẹp cả lây bảo vật tơ sa, ôi hồn sa anh hỏi thằng ai cởi bảo vật tơ sa Campuchia về mình khai tài chỉ bảo vật tơ sa, ai tập đây tập ra hay. À lấy bom ôn chui chui kết nhầm tiền mờ. Nè. Kế này dây thảm hôn sáng chỉ môi nâng sầm đáy xe nụ cứ chỉ bày đa sơ thắp ở nước này cách bồn priêng thì không phải hỏi dừng đăng ấy nơi không bỏ vật xa nơi không cách bồn priêng thì không phải kế này dây ông phía kỳ tặng buôn chia phía kỳ tặng buôn nên cứ chỉ nẹ bộ đôi bà đám ở miền cách bồn priêng thì không phải kế này dây ông phía kỳ tặng buôn nè tôi kì này dây bị phía kì tặng buồn hỏi phía kì tặng buồn phía kì đại chạp đám cứ phía kì pi đại chạp đám thưa ở miền cách bồng riêng thì còng phải hỏi nâng phía kì thì bay còi máu kia sầm phan thưa ở miền cách bồng riêng thì còng phải nâng cả làng chậm nay ai phía kì hôn sai nấy cứ chỉ phía kì đại đăng tạc luôn anh tua chọt đi chỉ phía kì đại đăng tạc luôn anh tua chọt hỏi ban rút máu cho rùm chỉ môi nâng cách bồng riêng thì còng phải thế bà tha hôn sai chỉ bay đa sát tháp nước cách bồng riêng thì còng phải cứ tê tê mỏ cứ tê tê mỏ cứ ập miền thì hôn sai cứ chỉ sát tới chỉ môi nâng cách bồng riêng thì còng phải hôn sai ập cho chết cách bồng riêng thì còng phải hôn sai mình trời ca cách bồng riêng thì còng phải chỉ bị xem mê là bà hôn sai nâng cái nắp bạc phải chỉ chốn cứ yuẩn à bộ nu về ập trời ca cách bồng riêng thì còng phải để khi ông hai cắt tháp PPA nâng tê về ập trời ca PPA tê nè bộ về ập trời ca PPA tê hai đại ban chỉ về ập trời ca bộ ập PPA nâng về thời đọt đọt chênh thời bộ về đọt đọt chênh bị Campuchia thời bộ nu về máu men trong đọt đọt chênh bị Campuchia nè PPA nâng hai đại cháu tháp bộ về nâng nè chilean pin Campuchia PPA nâng ai nè cách bồng riêng thì còng phải nâng nè cứ chỉ nè bằng hai anh phép mà hai chân tha cứ chỉ nè bằng hai anh phép mà hai chân tha yuan chilean pin Campuchia PPA nâng nè cứ yuan chilean pin Campuchia chẳng hôn sàn cái đây yuan cái đây cái nè bạc bạc chi chân kê ập trời cá cách bồn riêng thì không Paris nâng tê bần tay cả lạ tài xa nâng bò thì bắt này dô mai sẽ mày nu việt đầm rơi ao hôn sai đừng yuan mình ai tham mình từ tôi dốc mình bàn chẳng dương này dây ông pi nè sát tháp bình lực biết tha sát tháp bình lực cá phu đuôi bắt đam chênh mốc ông pi phía kỳ bay
ទី1ភាគីសម្ដេចព្រះនរោត្តមសីហនុទី2គឺភាគីលោកតាសិនសានទី3គឺភាគីខ្មែរក្រហមភាគីទាំង3ហ្នឹងគឺជាភាគីច្បាំងជាមួយនឹងភាគីរដ្ឋាភិបាលដែលអន្តរជាតិគេអត់ទទួលស្គាល់គឺរដ្ឋាភិបាលឈ្លានពានឃើញទេបងសុជាតិមិនអញ្ចឹងបងប្អូនគឺរដ្ឋាភិបាលឈ្លានពានអញ្ចឹងពួកអាអ្នកនិយាយបកស្រាយថាហ៊ុនសែនគឺជាបីដាស្ថាបនិកកិច្ចព្រមព្រៀងទីក្រុងប៉ារីស PPA តើពួកអាដែងអស់នោះត្រូវគិតយ៉ាងម៉េចនៅពេលដែលប្រតិទិននៅពេលដែលប្រតិទិនសម្រាប់ឈប់ការបន់ជាតិសម្រាប់ឈប់សម្រាប់ពីការងារនៅក្នុងឆ្នាំ2020ដែលហ៊ុនសែនដកចោលនៅថ្ងៃ23ដុល្លារនៅថ្ងៃ10ធ្នូឥឡូវខ្ញុំសួរបច្ចៈឲ្យឃើញច្បាស់ថាអាទូចនិយាយក៏អត់ត្រូវតាសែននិយាយក៏អត់ត្រូវឃើញទេតាសែនក្តីតាខានអតាតាណានានតាផានក្តីតាសែនក្តីតាទាំងអស់ហ្នឹងនិយាយមកប្រភ្លីប្រភ្លឺហ្មងនិយាយអត់ត្រូវទេនិយាយនឹងជន់តែអាចខ្លួនឯងឃើញទេឃើញគាត់និយាយជន់អាចខ្លួនឯងនៅពេលដែលអាប្រតិទិននឹងចេញទៅមានន័យថាតាសែនក៏ជន់អាចខ្លួនឯងអាទូចក៏ជន់អាចខ្លួនឯងតាសុកក៏ជន់អាចខ្លួនឯងតាផានក៏ជន់អាចខ្លួនឯងឃើញទេឃើញទេបងប្អូនអញ្ចឹងឥឡូវថានិយាយចុងនិយាយចោះខ្ញុំមិនចង់តវ៉ាជាមួយពួកនឹងទេខ្ញុំគ្រាន់តែថាចុះបើពួកលោកឯងយល់ថាអាសមិទ្ធផលនៃថ្ងៃ23ដុល្លារ91ហ្នឹងវាជាសមិទ្ធផលរបស់ហ៊ុនសែនតាមទម្លាប់ហ៊ុនសែនមិនដែលឈួតយកសមិទ្ធផលខ្លួនឯងនឹងលុបចោលសមិទ្ធផលខ្លួនឯងសំបីតែសមិទ្ធផលដែលគេកសាងឡើងក៏ហ៊ុនសែនប្លន់យកមកធ្វើជាសមិទ្ធផលខ្លួនឯងដែររឿងអីដែលតាសែននឹងលុបចោលនៅសមិទ្ធផលខ្លួនឯងដោយដែលពួកតាសែននិយាយថាគាត់គឺជាស្ថាបនិកដោយពួកអាទូចនិយាយថាហ៊ុនសែនគឺជាស្ថាបនិកដោយតាសានតាសុកតាផៃនិយាយថាហ៊ុនសែនជាស្ថាបនិកនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសវាខុសពីទម្លាប់ហ៊ុនសែនមែនឯខ្លាតូចកម្ពុជាទម្លាប់ហ៊ុនសែនកុំថាឡើយរបស់គាត់មិនរបស់គាត់ណែបង្កើតសំបីតែរបស់គាត់មិនបង្កើតហើយមិនមែនជាស្នាដៃរបស់គាត់ក៏គាត់សុកចិត្តប្លន់ពីគេយកមកហើយប្រឌិតរឿងបំភ្លៃរឿងយកអារឿងទាំងអស់នោះមកធ្វើជារឿងខ្លួនឯងធ្វើជារបស់ខ្លួនឯងដែរណាយកមកធ្វើជារបស់ខ្លួនឯងដែរចំណុចត្រង់ណាចំណុចត្រង់ណាដែលថាហ៊ុនសែនគឺជាស្ថាបនិកអាឡៃជន់កលោះខ្លួនឯងហើយណាហ៊ុនសែនជន់កលោះខ្លួនឯងឃើញទេជន់អាចខ្លួនឯងខ្លួនឯងថាជាបីដាស្ថាបនិកឲ្យខ្លួនឯងបើតែជាលុបចោលសមិទ្ធផលដល់ធំធេងនឹងកវត្តចោលណាហើយអាប៉ុនមួយចំនួនទៀតណាប៉ុនមួយចំនួនទៀតអត់ຕົកសិតតែជាប៉ុនសំខាន់សំខាន់ណាស់ដូចជា7មករា79នេះមិនមែនជាប៉ុនខ្នាតអន្តរជាតិអីទេអានេះគឺជាប៉ុនរបស់គណៈបកប្រជាជនហើយរឿងអីប៉ុនគណៈបកប្រជាជននឹងយកមកធ្វើជាប៉ុនជាតិថាឥឡូវយកធ្វើជាប៉ុនជាតិក៏ធ្វើចោះឧបមាអញ្ចឹងចោះប៉ុន្តែរឿងអីដែលយកថ្ងៃ23ដុល្លារ91នៅថ្ងៃ10ធ្នូដកចេញមិនឲ្យមានសរបញ្ជាក់ឲ្យឃើញថាហ៊ុនសែនគាត់ស្អប់ខ្ពើម23ដុល្លារ91នឹងណាស់គាត់ចាំតែរកពេលវេលាដើម្បីដកថ្ងៃនឹងចេញទេសរបញ្ជាក់ឲ្យឃើញថាហ៊ុនសែនអត់ត្រូវការប្រជាធិបតេយ្យអត់ត្រូវការគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្អីទៀតទេហ៊ុនសែននឹងធ្វើអ្វីដែលគាត់ចង់ធ្វើគឺរបបប្រជាការនេះគឺជាអ្វីដែលខ្ញុំចង់បញ្ជាក់អញ្ចឹងប្រជាពលរដ្ឋខ្មែរនៅចំណុចនេះបងប្អូនចូលមើលនៅក្នុងប្រតិទិនប្រចាំឆ្នាំសម្រាប់ឆ្នាំ2020នៅប្រតិទិនសម្រាប់ឆ្នាំ2020ហ៊ុនសែនមិនបានដាក់បញ្ចូលថ្ងៃ23ដុល្លារ91និងថ្ងៃ10ធ្នូនៅក្នុងនឹងទេថ្ងៃបុណ្យជាតិហ្នឹងណា
cứ hôn sai nát ban đặt bánh châu đi bông bầu nát ban đặt bánh châu đi nè bánh chè tha hôn sai tìm khuôn chứ băng chứ mùi nâng ăn rạ chịt nè bánh chè tha hôn sai tìm khuôn chứ băng chứ mùi ăn rạ chịt tay chạp chân thư chạy chân nè khăn ông bọt chùm riêng cục cam khám ai đại khăn ông nịp bùn miên mà phay vẹ à miên đọc vẹ sai đời xa tại bát chấm riêng nhóm khơi bát mũi là bát hôn sáng cứ bát ăn này cha xây là thó bát lên với bỉ rúa hỏi ta xe điệp rắp đời khơi miên ấy này chở nè hỏi nhóm trong ta xe bát chấm riêng mũi ở vén mà nâng bẩm bơ này tí này dây ẩm pí bón bà lấy bụi xa chấm mũi nâng bồ bồ tì mũi hay nâng bồ bồ tì pí hôn sáng nhóm trong thưa ở vén phù hợp bát nếu miền đã buồn vẹt à bọn này về miền đây và đây cô ấy đái và hai bọt plain nứng bọt plain nứng quạt mình ai kê mình ao dọc bàn chờ mực nhom từ bưng nẹt đại phơi bọt plain nứng dọc bọt plain nứng phơi bọt plain nứng ở bong sập pha cả chiêng bị bộ bong sập pha châu từ giờ nó còn smell ắt bàn này bọt nứng ở original bọt plain với dọc ắt bàn bong pha na bạc cái plain nứng sạch plain nứng chờ mực rau vị thị tiệt hai đầu vây bàn chỉ khi nhôm từ xe âm pi cúc cam rồi bọc máy bọc chấm riêng khi nhôm đạ thạc cúc cam rồi bọc máy hai khi nhôm riêng rob âm pi riêng pol pot khi nhôm riêng rob tru tru đấy men men ní đấy bị phố bọc chấm riêng dừng hai từ xe riêng rob chỉ bảo vật từ xa chứ ba lo ván đấy dừng còn chấm nói sầm khăn này chẳng nhôm chẳng bị chết thà mình nhôm chẳng bị chết thà một tuần khi nhôm pe đang ngay hôn sai hiền cả họ tiết hơn sai hiền cả họ kê cả họ anh pi hướng nâng chẳng cách prom priêng thì trong paris nâng sầm khán bong pa on trời tài nom khnề tiêm tia pi hơn sai này ban nằm pi thay chộp sầm rạ nâng chỉ pi say bong pa on cam mặc co cam mặc cà ni phù bong pa on đã ai miên chấm nuôi chui đô chấm nuôi chui prai ca nghe miên rong chạ vẽ gì nẹp hoan hay miên pa pan anu krupun eba cả long mau nâng cứ đào xá cách prom priêng thì trong paris nâng nè hơi hơn sai miên ở cả tật chơi lôi ăn rạ chiết đám bay co sang bờ tê có đào xa cách prom priêng thì còn paris nâng đây này hỏi phải chi chun từ tua ban nơi sít mà nu từ tua ban nơi sít ca nghi từ tua ban nơi sít này vô bay từ tua ban nơi say nâng có đào xa từ cách prom priêng thì còn paris mà phải bay tàu la nâng đây hỏi hướng ấy để hôn sai mình đặt thằng ngày nâng cứ chỉ thằng ngày bồn chiết hỏi cho hướng ấy ban mình đọ thằng ngày bầm bơ mẹ cả ra chảnh thằng ngày bầm bơ mẹ cả ra bom bom chạm cứ chỉ thằng ngày để yun chilin pin hầu yun chilean pin này mình men cái nát bắp bắp chăng nè tha tê ngay phần phần mẹ cả ra cứ chỉ ngay để yun chilean pin campuchia hầu xong bắp chẹt tha mình men chỉ biết đá cái nát bắp chấm toa cây rập tha bị bao nị dây tê cứ dướng nị dây từ tam an trạ chiết đá kê bàn nị dây khănông nu có miên lộc liu si long đại chi nị yo ra mình trai nị bắp tê sang cấp u cọt bàn nị dây đài anh nâng bắp hơi nâng khănông phải am bắp tê đại thuốc ăn ra cùng chui Campuchia ở pi hani pay nơi cả chilean biên tắc đây Campuchia pi bờ tây Việt Nam pi bờ tây Yun cứ miền phía bờ tây nơi không nằm ban là gì hỏi ai cả sa bờ tây đại tiêm ti ao ăn ra cùng thay Yun chilean biên Campuchia nương nơi không ASEAN tiếng phía bờ tây ASEAN tiếng phía bờ tây đại bậc cao môn kê bằng á cứ miền ASEAN phía bờ tây chừng nơi không ASEAN phía bờ tây nương đại chỉ bờ tây chỉ phong phong là bong chỉ mua dương nước cái ban này dây thay yun chilean pin ăn rạ chiết nơi lơ cha ăn rạ chiết ăn cá sạp chi chiết có cái ăn tatu squall rót happy bar hòn sáng cầu mầm này là bao yun chilean pin toa tàu miền cây prom priêng thì còn paris mũi samaran cam khmer tây phe ký buôn phe ký ăn nâng tớp hòn sáng kê tatu squall chi plau cá hòn sáng chạp đá miền bán pp nâng ảnh nhé bạn phụ hôn sàn chấp phần âm miền bàn chấp phần âm si chinh anh đây xuống vay cái bà rí chấp bị bền ông anh nè chấp bị bền ông anh hôn sàn miền ở cả đa chay lôi kê chấm bẹp bầm nol kê có bị thấm nông màu đây có thấm nông màu đây chăng ngay đã thấy lúc cháu cứ ngay bị thân ưu rồi bà hôn sàn ngay bầm bơ mẹ cả ra rồi bà hôn sàn chết ngay đã thấy ta lúc cháu rứ ba mình lúc cháu có hay thì chứ còn là tháp bon chiết
គឺมันអាចយកថ្ងៃនឹងដាក់ទេតែបើប៉ុនគណៈបកប្រជាជនគេយកទៅធ្វើប៉ុនតាមតាណាទៅគណៈបកប្រជាជនគេរៀបចំធ្វើប៉ុនអានឹងថ្ងៃនឹងបើគណៈបកពួកគណៈបកប្រជាជនគេគិតថាអានឹងយួនជួយគេអានឹងយកទៅធ្វើប៉ុនទៅប៉ុន្តែកុំដាក់ជាប៉ុនជាតិពួកប៉ុនជាតិវាជាប៉ុនគ្រប់ខ្មែរគ្រប់ភាគីហើយសួរថាអីចុះបើអញដាក់ទៅពួកឯងដែលមិនមែនជារបស់អញក៏បានឈប់ដែរតើថាទេយើងមិនមែនចង់បានឈប់អញ្ចឹងទេណាយើងមិនមែនចង់បានឈប់អញ្ចឹងទេទោះលោកឯងមិនដាក់ក៏ដោយអីមិនដោយវាអត់មានបញ្ហាប៉ះពាល់អីទេឈប់មួយថ្ងៃពីរថ្ងៃវាគ្មានទៅបញ្ហាអីទេអត់ចុះជាមិនក៏ទៅលុបចោលថ្ងៃ7មករាចិន9អត់សំទោសមិនក៏ទៅលុបចោលថ្ងៃ23ដុល្លារ10ធ្នូអាមិនក៏ទៅលុបចោលអានឹងជាចំណុចដែលខ្ញុំចង់បញ្ជាក់ចង់ប្រាប់បងប្អូនជួយរួមជាតិថាប្រឆាំងជាមួយនឹងហ៊ុនសែនពីរឿងនឹងផងបាទដេញយើងចេញហើយបំផ្លាញអ្នកប្រជាធិបតេយ្យអស់ហើយបងប្អូនបងរដ្ឋបំផ្លាញអ្នកប្រជាធិបតេយ្យអស់ហើយបំផ្លាញថ្ងៃដែលនាំឲ្យកើតប្រជាធិបតេយ្យនៅលើទឹកដីកម្ពុជាទៀតអីហ៊ុនសែនអីក៏ខុសខើម៉េចសំបីតាថ្ងៃទីទៀតហ្នឹងហ៊ុនសែនលុបចោលទិវាសិទ្ធិមនុស្សទៀតថ្ងៃ8មីនាសិទ្ធិនារីឯហ្នឹងក៏ហ៊ុនសែនលុបចោលដែរសិទ្ធិបរតឥឡូវហ្នឹងបដាហ៊ុនសែនលុបចោលអស់ហើយតាហ៊ុនសែនអប់រំប្រជាពលរដ្ឋឲ្យបិទមាត់ហើយហ្នឹងមានអីទៀតឥឡូវប្រទេសកម្ពុជាហ្នឹងមានអីទៀតឥឡូវហ្នឹងឥឡូវប្រទេសកម្ពុជាគេយកសោចាក់មាត់ប្រជាជនអស់ហើយហ្នឹងណាបងប្អូនឥឡូវខ្ញុំនិយាយរឿងនឹងប៉ុណ្ណឹងខ្ញុំសូមធ្វើការចំណាប់អារម្មណ៍ប៉ុណ្ណឹងសបញ្ជាក់ឲ្យឃើញថាហ៊ុនសែនជាមួយនឹងគណៈបកប្រជាជនគឺជាគូបដិបកជាមួយនឹងថ្ងៃ23ដុល្លារហ៊ុនសែនគឺអត់ត្រូវជាមួយនឹងការគោរពសិទ្ធិមនុស្សទេហ៊ុនសែនគឺជាជនកុម្មុយនីសជាជនផ្ដាច់ការជាជនក្រាញ់អំណាចហ៊ុនសែនអត់ត្រូវការបោះឆ្នោតថ្ងៃក្រោយបើហ៊ុនសែននិយាយអំពីរឿងសិទ្ធិមនុស្សនិយាយពីរឿងអីគឺជាការកុហកវាក្រន្តតែជាភាពលបលែតប៉ែលោតរបស់លោកហ៊ុនសែននិងជាការដែលបំភ្លៃបំផ្លោងលៀបពណ៌ទេទោះនៃការលៀបពណ៌បំភ្លៃបំផ្លោងមូបង្កាច់អ្នកត្រឹមត្រូវនឹងគឺធ្លាក់នរោអវជ័យនៅថ្ងៃណាមួយមិនខានឡើយអានឹងអ្វីដែលខ្ញុំចង់ចូលរួមពាក់ព័ន្ធនឹងចំណុចទី1ចំណាប់អារម្មណ៍ទី1ចំណាប់អារម្មណ៍ទី2គឺពាក់ព័ន្ធនឹងរឿងសាសនារបស់លោកហ៊ុនសែនណាហ្នឹងស្រាប់គ្នាហ៊ុនសែនណាណាគ្នាហ៊ុនសែនអាហ្នឹងយើងចាប់ដើមនិយាយពីណាឥឡូវចាប់ដើមនិយាយពីណាឥឡូវខ្ញុំឃើញរឿងហ្នឹងវាប្រមាណរយៈកន្លងមកហើយរឿងបងសម្លាញ់ខ្ញុំសុកសុគន្ធចេមសុកជាមួយនឹងអាក្លើខាន់សវណ្ណរបស់គាត់ណាឥឡូវគេឆ្លោះគ្នាហើយបងប្អូនគេសួរខ្ញុំថាគេមកសួរខ្ញុំថាលោកឡុងតើខាន់សវណ្ណហើយនឹងចេមសុកនឹងឆ្លោះគ្នាមែនតើឬក៏ធ្វើជាឆ្លោះគ្នាណាហើយគាត់សួរច្រើនពេកតាមពិតទៅខ្ញុំមិនចង់បកស្រាយអីពីរឿងចេមសុករឿងខាន់សវណ្ណដែលខំគ្នាតដើមអាចហ៊ុនសែនទេខ្ញុំអត់ត្រូវការចង់និយាយមួយពួកហ្នឹងឯងពួកហ្នឹងចង់ទៅស៊ីអាចលោកហ៊ុនសែនក៏ទៅស៊ីទៅខ្ញុំមិនខ្វល់ទេណាខ្ញុំមិនចង់ខ្វល់ទេប៉ុន្តែដល់ពេលគាត់ធ្វើដដែលទៅឥឡូវចូលរួមលេងមួយគាត់បន្តិចប៉ុន្តែចូលរួមលេងឆាក់និយាយកំ្លែងជាមួយពួកគាត់ទៅណាបាទខ្ញុំចូលរួមលេងកំ្លែងជាមួយពួកគាត់បន្តិចចាស់ណាបងប្អូនរឿងសំណួរដែលបងប្អូនសួរខ្ញុំថាតើខាន់សវណ្ណនិងចេមសុកនឹងឆ្លោះគ្នាមែនដែរឬអត់ឬក៏ធ្វើជាឆ្លោះគ្នាដើម្បីទាញចំណាប់អារម្មណ៍ឥឡូវបងប្អូនណាបងប្អូនណាដែលដឹងច្បាស់ជួយប្រាប់បន្តិចមើលបងប្អូនជួយខមមិនតិចមកទី1 comment ថាធ្វើឆ្លោះគ្នាទី2ឆ្លោះមែនតែនមានន័យថាបើធ្វើឆ្លោះគ្នាដាក់ថាមិនហើយបើសិនណាជាមិនបើឆ្លោះគ្នាដាក់ថាមែនដាក់ថាអសមោមួយមកមែន
តែបើមិនឆ្លោះគ្នាធ្វើជាឆ្លោះគ្នាដាក់ថាមិនណាបើឆ្លោះមែនតែនដាក់ថាដាក់អសមោតែមួយទៅឬក៏សេថាមែនហើយបើធ្វើជាឆ្លោះគ្នាដាក់ថាមិនបាទមែនបងប្អូនជួយបងប្អូននិយាយឲ្យតាមការពិតកុំនិយាយតាមនិយាយឲ្យពិតមិនមែនន័យថាមិនឆ្លោះគ្នាទេបងគេចៅថា yes ឆ្លោះគ្នាមែនលំអងផ្កាឈូកគាត់ថាមិនអាលីសាគាត់ថា no ណែចនីអឺឯណាចនីទៅណាមិនលឿនបាទអាយ៉ាខ្ញុំដោះបន្តិចព្រោះអានេះនឹងវាក្តៅអូខេបងប្អូនអូបងប្អូនថា no មានន័យថាអត់ឆ្លោះគ្នាទេចឹងណាបងប្អូន no មានន័យថាអត់ឆ្លោះគ្នាទេអូខេទូរស័ព្ទខ្ញុំវាក្តៅពេកចឹងទៅខ្ញុំខ្លាចអាទូរស័ព្ទនឹងវា overheat បាទអឺអូខេបងប្អូនថាគេធ្វើឆ្លោះគ្នាបាទឥឡូវអត់ខុសទេបងប្អូនឆ្លោយ៉ាងម៉េចក៏អត់ខុសដែរបាទខ្ញុំដាក់ទូរស័ព្ទក្បែរម៉ាស៊ីនត្រជាក់ឲ្យវាត្រជាក់តិចសិនបាទអូបងប្អូនឆ្លោយ no អាយ៉ាបងប្អូនឆ្លោយ no ច្រើនអូខេបងប្អូនឆ្លោយ no ច្រើនសំដែងបាទសំដែងអូខេឥឡូវខ្ញុំដាក់ទៅត្នេះវាឲ្យស្រួលនិយាយតិចកុំឲ្យកាន់ញ៉ែញ៉ៃពេកអូខេសម្រាប់ខ្ញុំបងពុផាននេះកែនសម្រាប់ខ្ញុំណាតាមពិតអាពីរនាក់នឹងឆ្លោះគ្នាមែនតែនបងប្អូនអត់ទេអត់ល្បិចទេឆ្លោះមែនតែនឆ្លោះមែនតែនប៉ុន្តែតាមពិតគណៈបពប្រជាជនណាដែលឆ្លោះគ្នាឆ្លោះមែនតែនណាអត់មែនឆ្លោះលេងទេប៉ុន្តែគ្រាន់តែគណៈបពប្រជាជនគេមានអំណាចមួយយ៉ាងសម្រាប់ទប់ស្កាត់ពីព្រោះឆ្កែមួយមួយវាមានម្ចាស់រៀងខ្លួននៅក្នុងគណៈបពប្រជាជនខ្ញុំប្រាប់នៅក្នុងគណៈបពប្រជាជនឆ្កែមានម្ចាស់រៀងខ្លួនដូចជេមសុកគាត់មានម្ចាស់ផ្សេងពីព្រោះខ្សែជេមសុកបាទខ្ញុំដល់ហើយបងបុផានីខ្ញុំកំពុងអាសម្រាប់ខ្សែជេមសុកដែលតាក់តងឲ្យជេមសុកស្គាល់ហ៊ុនសែនគឺផ្សេងហើយខាន់សវណ្ណនេះគេអង្គប្រោកប្រាជ្ញនេះគេមានខ្សែផ្សេងដើម្បីទៅជួបហ៊ុនសែនបានវាមានខ្សែគេតោងឡើងទៅជួបហ៊ុនសែនបងប្អូនយល់ទេបងប្អូនយល់ទេអញ្ចឹងអាណាចង់ទៅតោងហ៊ុនសែននៅក្នុងគណៈបកប្រជាជនវាត្រូវរកខ្សែនៅក្នុងគ្នាហ៊ុនសែនឧបមាថាហ៊ីងប៊ុនហៀងដែលជាអង្គរៈផ្ទាល់របស់ហ៊ុនសែនឧបមាថាស្អីមួយដែលហ៊ុនសែនទុកចិត្តណាស់ដែលដើរជាមួយគាត់នឹងខ្សែពួកអាហ្នឹងហើយនៅក្នុងហ៊ុនសែនឧបមាថាបើគ្នាហ៊ុនសែនដែលហ៊ុនសែនស្រឡាញ់ពេញចិត្តនៅជុំវិញហ៊ុនសែននឹងមាន20នាក់អាអ្នកដែលនៅអែបហ៊ុនសែនទាំងអស់ហ្នឹងឧបមាថាបើខ្ញុំចង់ទៅជួបហ៊ុនសែនឬក៏ចង់ឲ្យល្បីហើយឲ្យហ៊ុនសែនទៅសើទៅជួបហ៊ុនសែនទី1ខ្ញុំត្រូវបកកាត់ប្រជាប្រិយភាពខ្លួនឯងបន្ទាប់មកទី2ខ្ញុំតាក់ទងផ្ទាល់ទៅអ្នកដែលនៅជាប់ហ៊ុនសែនហ្នឹងដើម្បីឲ្យអាហ្នឹងគឺវាជួយ lobby ឲ្យយើងទើបយើងមានឱកាសជួបហ៊ុនសែនអញ្ចឹងនៅក្នុងដៃជើងអ្នកទាំង20អ្នកដែលនៅជុំវិញហ៊ុនសែនហ្នឹងគឺបើខ្ញុំចង់ទៅតាក់ទងហ៊ុនសែនទៅតាក់ទងណាមួយគឺខ្ញុំត្រូវទៅតាក់ទងអាណាដែលនៅក្បែរហ៊ុនសែនហ្នឹងមួយខ្ញុំអត់ទៅតាក់ទងតែ20ទេតែម្នាក់ឯងខ្ញុំស្គាល់តែម្នាក់ឯងហើយអានៅជុំវិញហ៊ុនសែនហ្នឹងវាខំគ្នាដូចឆ្កែអញ្ចឹងវាខំគ្នាដូចហើយហ៊ុនសែនប្រើអា20នាក់ដែលនៅជុំវិញហ៊ុនសែនហ្នឹងណា
វាប្រើអា20នាក់នៅជុំវិញគាត់ហ្នឹងណាគាត់ប្រើអា20នាក់ហ្នឹងខុសៗគ្នាអញ្ចឹងដើម្បីទប់ទល់អំណាចរៀងៗខ្លួនពួកអា20នាក់ហ្នឹងវាត្រូវតែរកវាត្រូវតែរកមេឃធាងវាត្រូវតែរកសាខាវាត្រូវតែបំបែកសាខាវាដើម្បីឲ្យខ្លាំងឲ្យអាសាខាវានឹងដើម្បីទៅទប់វាកុំឲ្យវាធ្លាក់មកឬក៏អាណាមួយនិយាយកាច់កង់ទៅចាក់ញុះញង់ហ៊ុនសែនទៅហ៊ុនសែនដកអានឹងចេញទៅដើម្បីធ្វើឲ្យខ្លួនឯងអាចនៅជាមួយហ៊ុនសែនរហូតហើយស៊ីអាចហ៊ុនសែនរហូតវាតើតែយើងមានមូលដ្ឋានគ្រឹះនិងមានឫសកែវអ្នកខាងក្រុមខាងក្រុមនឹងដើម្បីទប់ខ្លួនអានឹងដូចយើងរកស៊ីនៅស្រុកខ្មែរយើងគេចូលចិត្តរកស៊ីយកចំណេញក្បាកាក់គេរកស៊ីលក់សេវាពីដើមនៅស្រុកខ្មែរគេធ្វើតាមស្រុកថៃដែរគេយកចំណេញមកលក់ដើម្បីយកពងដើម្បីយកពងគេលក់បានច្រើនពងបានខ្ពស់ហើយអាពងហ្នឹងគេឲ្យបង្កើតកូនតគ្នាបើខ្ញុំណាមានពងច្រើនខ្ញុំឡើងទៅជាមេក្រុមខ្ញុំបង្កើតកូនបាន2 3 4 5 10 20 30ទៅអញ្ចឹងខ្ញុំនឹងចេះតឡើងហើយអាកូននឹងឡើងមកឋានៈមករុញខ្ញុំឡើងលើមករុញខ្ញុំឡើងលើមករុញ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 ខ្ញុំឡើងលើអានឹងរបៀបរកស៊ីនៅស្រុកថៃឬនៅស្រុកខ្មែររាល់ថ្ងៃហ្នឹងគេហៅថាវិធី business ស្កាស្វែងរកលក់តំណែងដើម្បីយកពងហើយអាកូនចៅនៅថ្នាក់ក្រោមបន្ទាប់ពីខ្ញុំហ្នឹងឧបមាថាខ្ញុំនៅក្រោមហ៊ុនសែនប៉ុន្តែខ្ញុំមានកូនចៅនៅក្រោមខ្ញុំដែលនៅជុំវិញខ្ញុំហ្នឹង20នាក់ដែរអញ្ចឹងក្នុងអា20នាក់ហ្នឹងវាត្រូវហោកូនចៅវាក្នុងម្នាក់20នាក់ទៀតដើម្បីរុញវាឲ្យឡើងតែរុញអាមេវាឡើងអាមេវាតែមួយខាងលើដែលវាបង្កើតការងារហ្នឹងវារុញឡើងទៅហើយវារុញឡើងទៅពួកហ៊ុនសែនហ្នឹងធ្វើដូចគ្នាអញ្ចឹងណាធ្វើដូចគ្នាអញ្ចឹងខាន់សវណ្ណជាមួយនឹងជេមសុកហ្នឹងមិនមែនឆ្លោះគ្នាលេងទេឆ្លោះគ្នាមែនតែនឆ្លោះគ្នាមែនតែនហើយឥឡូវនេះអាមេធំហ្នឹងអត់ទាន់ខាត់ណាបាទបងសកាប៊ុនអាមេធំហ្នឹងវាអត់ទាន់ខាត់ប៉ុន្តែឥឡូវនេះវាឆ្លោះគ្នាមែនតែនណាឆ្លោះគ្នាមែនតែនឆ្កែកំពុងខំគ្នាមែនតែនគេថាឥឡូវវាដល់ពួកយើងថាអើយពួកអាឆ្កែអើយឯងខំគ្នាស៊ីអាចលោកហ៊ុនសែនណាវាម្មមដល់ពេលយើងថាអញ្ចឹងវិញហើយកាលពីមុនណាវាថាយើងនឹងឆ្លោះគ្នាឯងខំគ្នាហែកហួរគ្នាឥឡូវដល់ពេលវេនវាខំគ្នាខ្ញុំទៅចូលក៏បានអើយអាឆ្កែអាខំគ្នាណាឯងលើកទឹកចិត្តឲ្យខំគ្នាណាខ្ញុំអត់ជាមនុស្សខូចមនុស្សអាក្រក់ទេតែខ្ញុំចូលចិត្តយកពាក្យដែលគេប្រើដែលធ្លាប់ប្រើជាមួយយើងទៅឲ្យគេវិញអញ្ចឹងខ្ញុំប្រើពាក្យថាអាឆ្កែអើយខំគ្នាទៅនេះមិនមែនខ្ញុំចង់ហៅគាត់ទេតែខ្ញុំរៀនតាមពួកគាត់ខ្ញុំយកពាក្យដែលពួកគាត់ធ្លាប់ហៅពួកយើងហ្នឹងទៅឲ្យពួកគាត់វិញណាអាហ្នឹងវាអញ្ចឹងណាហើយអញ្ចឹងបានខ្ញុំចូលទៅខមមិនងាយមិនខ្ញុំថាឥឡូវខំគ្នាទៅហើយបងប្អូនឆ្លោះគ្នានឹងឆ្លោះមែនតែនខ្ញុំប្រាប់អំពីចរិតជេមសុកជេមសុកសុកសកុននេះអ្នកលឺអត់បានទេមនុស្សបងជេមសុកគាត់ជាមនុស្សដែលមិនចូលចិត្តយកគំនិតគេទេតាំងពីដើមមកហើយរឿងជេមសុកជាមួយនឹង LDP នេះអានេះវាជាឈុតជាការឆ្លោះគ្នាជាឈុតឆាកដោយសារតែផ្លាស់ប្ដូរចំណាប់អារម្មណ៍ជាមួយ LDP ជាមួយខាន់សវណ្ណតិចទៀតគេប្រមូលគ្នាទៅហ่ะដើម្បីទាញចំណាប់អារម្មណ៍រឿងអីផ្សេងអញ្ចឹងជេមសុកជាមួយខាន់សវណ្ណហ្នឹងឆ្លោះគ្នាមែនតែនដោយសារជេមសុកជាមនុស្សដែលមិនសូវចូលចិត្តស្ដាប់យោបល់គេទេពីព្រោះគាត់ជាមនុស្សដែលដឹងច្រើនដែលដឹងនៅរឿងសហរដ្ឋអាមេរិកច្រើនមានន័យថារឿងល្អក៏គាត់ដឹងរឿងអាក្រក់ក៏គាត់ដឹងអញ្ចឹងបងជេមសុកសុកសកុននេះគាត់ឆ្លោះជាមួយ LDP តាំងតែពី10មកដល់10ឆ្នាំមុនមកដល់10ឆ្នាំមុននៅក្នុងបទប់ផាលថកនៅក្នុងប្រព័ន្ធផាលថកនៅក្នុងប្រព័ន្ធ Yahoo កំវេសនាគេមានអាបទប់ផាលថកមួយសម្រាប់ជជែកហើយពួក LDP អាពួក LDP ហ្នឹងគេវាយគ្នាទៅពេលហ្នឹងមកហើយសេណារីយ៉ូគេហ្នឹងហើយកំវេសនាជាមួយនឹងជេមសុកហ្នឹងតែមួយឯងកំវេសនាជាមួយជេមសុកហ្នឹងតែមួយបងប្អូនច្រឡំឯង
តាមពិតអាកូនចៅនឹងអាចដឹងថាខំវាសនានឹងចេមសុកនឹងតែមួយទេខំវាសនាចេមសុកតែមួយឥឡូវខ្ញុំគ្រាន់តែនិយាយប៉ុណ្្នឹងចុះហើយខ្ញុំសូមបញ្ជាក់គាត់ជាមនុស្សដូចខំវាសនាអញ្ចឹងមនុស្សដូចខំវាសនាអញ្ចឹងតើអ្នកណាស្ដាប់គាត់តណៈអ្នកណាស្ដាប់បានឥឡូវអានឹងទី1ខ្ញុំប្រាប់ពីចរិតជេមសុកខ្ញុំមើលបានចំណុចហ្នឹងហើយជេមសុកគឺជាមនុស្សអត់ចេះសម្រួមអាជាមនុស្សអត់ចេះប៉ុន្តែគាត់គ្រាន់តែថាគាត់ទទួលយកភ្លាមតែគាត់អត់ទទួលយកអនុវត្តតាមទេគាត់ចេះទទួលពាក្យសម្ដីគេគាត់ចេះអីចឹងប៉ុន្តែថាឲ្យគាត់យកតាមក៏អត់យកតាមទេមនុស្សជេមសុកមើលតែខំវាសនាមិនអញ្ចឹងមនុស្សគាត់បានតែឲ្យនៅតែគាត់ទេហើយនឹងឲ្យគាត់និយាយទៅចេះតែនិយាយតែប្រេះតែប្រាស់ឥតប្រយោជន៍ទៅអានឹងគឺបានប៉ុន្តែបើឲ្យយកគាត់ទៅរៀបចំជាក្រុមមួយតម្ងគាត់អត់ស្ដាប់គេទេគាត់អត់ស្ដាប់គេទេដែលគាត់ថាសំរងស៊ីជាមនុស្សផ្ដាច់ការបំផុតនឹងលោកជេមសុកនឹងឯងចរិតគាត់ណាចរិតបងជេមសុកនឹងឯងឥឡូវខ្ញុំនាំបងប្អូនទៅស្ដាប់ចរិតខាន់សវណ្ណវិញខាន់សវណ្ណគឺជាប្រភេទមនុស្សគេហៅថាពួកអាភ្លើធ្វើចេះខាន់សវណ្ណនេះគឺប្រភេទមនុស្សអាភ្លើធ្វើចេះទេខាន់សវណ្ណហើយបានជាខ្ញុំថាខាន់សវណ្ណជាប្រភេទមនុស្សអាភ្លើធ្វើចេះអានឹងឲ្យក្មេងខ្ញុំហ្នឹងណាប៉ុន្តែគ្រាន់តែខ្ញុំហៅអញ្ចឹងទៅប្រភេទអាមនុស្សធ្វើភ្លើធ្វើភ្លើធ្វើចេះមានន័យថារឿងអីក៏ដោយខាន់សវណ្ណនេះគេក្រាន់តែរៀបចំឲ្យខាន់សវណ្ណហ្នឹងអង្គុយនិយាយដោយគេអង្គុយឲ្យនិយាយទេបងប្អូនមានចាំបានទេការពីចេញមកដបងខាន់សវណ្ណនិយាយមកអត់ដឹងក្បាលអត់ដឹងកទុយអីមានគេខលមកប្រាប់តែហេខាន់សវណ្ណក៏និយាយអញ្ចឹងអត់បានទេគេខលមកទប់ស្កាត់ខាន់សវណ្ណ control ខាន់សវណ្ណអត់ឲ្យនិយាយរឿងខ្លះគួរនិយាយរឿងខ្លះមិនគួរនិយាយអញ្ចឹងខាន់សវណ្ណនៅក្នុងស្រុកខ្មែរបើយើងស្ដាប់មកផ្លែតមនុស្សនេះគ្រាន់តែពូកែវោហានិងប្រកែចោតប្រកាន់លៀពណ៌តែប៉ុណ្ណឹងឯងប៉ុន្តែខាន់សវណ្ណមានប្រយោជន៍មួយសម្រាប់យើងច្រើនណាស់ដែលខ្ញុំតែងតែនិយាយជាមួយខាន់សវណ្ណតំណាក់តំណងមួយខាន់សវណ្ណហ្នឹងខ្ញុំប្រាប់សាធារណជនឲ្យបានជ្រាបខាន់សវណ្ណគឺជាមនុស្សប្រភ្លឺធ្វើចេះមានន័យថាជាមនុស្សអាត្មានិយមដូចគ្នាមួយជាមនុស្សអ្នកចេះដឹងដូចជេមសុកគឺជាមនុស្សអ្នកចេះដឹងតែជាមនុស្សដែលមានអំណួតដែលពោពេញទៅដោយអំណួតហើយមិនទទួលយកនៅអ្វីដែលគេឲ្យចំណែកឯខាន់សវណ្ណភ្លឺហើយចង់ឈ្នះទៀតមនុស្សចាស់ពីរក្បាលហ្នឹងឲ្យទៅនៅជាមួយគ្នាអត់យូរទេអាមួយប្រកែកខាងពាកទុច្ចរិតមែនតែនខាន់សវណ្ណប្រកែករឿងអាពាកទុច្ចរិតអូមូប្រកាច់លៀបពណ៌អីអានឹងប្រកែពីព្រោះខាន់សវណ្ណហ្នឹងគឺជាកម្មាភិបាលហើយខាន់សវណ្ណហ្នឹងគឺជាមនុស្សដែលគេបដោះបដាលសម្រាប់មកធ្វើជាអ្នកលៀបពណ៌អញ្ចឹងអញ្ចឹងហើយយើងអត់ចម្លែកទេរឿងហ្នឹងប៉ុន្តែខាន់សវណ្ណអត់មានចេះអីទេគឺជាមនុស្សប្រភ្លឺទេពាក្យថាប្រភ្លឺមួយម៉ាត់មិនមែនមានន័យថាម៉េចមិនមែនមានន័យថាគាត់អត់បានទៅរៀនទេពាក្យថាមនុស្សប្រភ្លឺទោះជាគាត់រៀនដល់ថ្នាក់ណាក៏ដោយទោះជាគាត់រៀនបានថ្នាក់បណ្ឌិតក៏ដោយប៉ុន្តែអ្វីដែលគាត់ធ្វើកន្លងមកហើយតាមប្រព័ន្ធសង្គម Facebook ហ៎បើជាប្រយោជន៍សម្រាប់គណៈបកប្រជាជនត្មងអត់ខ្លាយទៅជាប្រយោជន៍ទេបើយូយូខាន់សវណ្ណធ្វើទៅម្ដងអានឹងអូខេប៉ុន្តែបើខាន់សវណ្ណអង្គុយជេរសំរងស៊ីរងថ្ងៃបើខាន់សវណ្ណអង្គុយចោតរងថ្ងៃបើខាន់សវណ្ណអង្គុយលៀបពោរងថ្ងៃយូរទៅគេចេញដល់ពេលគេចេញគេអត់មានខឹងខាន់សវណ្ណនឹងពេកទេគេខឹងអគណៈប្រជាជនអញ្ចឹងវាជាផលប្រយោជន៍របស់យើងទេអញ្ចឹងទុកឱកាសឲ្យវានិយាយទៅអញ្ចឹងហើយបានពីពេលមុនដែលខាន់សវណ្ណថាចង់សុំសួរបងប្អូនខ្ញុំចង់ឈប់និយាយក្នុង Facebook តើបងប្អូនឯកភាពទេសូមសួរមតិបងប្អូនថាចង់ឲ្យខ្ញុំឈប់ឬមិនឲ្យខ្ញុំឈប់ខ្ញុំបានឆ្លើយថាខ្ញុំអត់ចង់ឲ្យឈប់ទេឲ្យបន្តអា Facebook នឹងតទៅទៀតទៅហើយដូចបានជាខ្ញុំអ្នកប្រឆាំងជាមួយខាន់សវណ្ណខ្ញុំឲ្យបន្តទៅទៀតពីព្រោះបងប្អូនវាសំខាន់នៅលើអ្នកស្ដាប់ឯងខាន់សវណ្ណកាន់តែលៀបពណ៌ព្រោះឈាមដាក់គេដាក់ឯងកាន់តែខ្លាំងមនុស្សបើទោះជានៅក្នុងគណៈបកប្រជាជនក៏ដោយក៏មានចិត្តមានថ្លើមដែរឧបមាថាបើព្រោះឈាមទៅដល់មនុស្សម្នាក់ដែលមិនបានធ្វើអ្វីតតសោះហើយមនុស្សនឹងចេះតែព្រោះឈាមដាក់ចេះតែលៀបពណ៌ចេះតែចោតប្រកាន់តើយូរយូរទៅអាពាក្យដែលគេនិយាយនឹងវាទៅជាច្រេញទេវាទៅជាច្រេញពីសម័យពីមុនអត់មាន Facebook អូខេ
สมัยอัดมีนเฟซบุ๊กธรรมดาที่คันสวรรค์นั่นคือดาถือไอ้ปัจจุบันสมัยเทคโนโลยีนี้เวียดเต้จีปจีจุนฉุนฉิงดาเฉิงไงนามุ้ยคันสวรรค์หนึ่งซีกบ่าวหนึ่งสบายเฉิงหรือก็อาจไอ้จังตื่นอปมาจังเนอปมาจังหายกันนะปะปจีจุนนะกันกันแต่บังตำไลเตอร์บังตำไลเตอร์ตีมุ้ยฮุนแสนก็จีเมนูอัดมียึดตีปีเนี่ยในเยจุยฮุนแสนก็จีเมนูอัดมียึดเชื่อร่วมบาฮุนแสนกอดเชื่อมนุษย์อัตมียึดขมิ้นสกัดไทยธโนขมิ้นกรำสลัดทอจีนยุรมันไตรส้มอ้อยอันเนี้ยในเยกาปีฮุนแสนนั่งคือเชื่อมนุษย์ดำมีนดำไล่จังยกอาประเภทบันดิตสักตู้ยกอาประเภทเชียงวนยกอาประเภทในไพสิพานยกอาประเภทซับไอซานยกอาประเภทคันสวันยกอาประเภทในเยเมาตะตึงตื้อในเยเมาละเงือปกงาจังอ่ะเวทเฟอร์อ้อยฮุนแสนนั่งระบบฮุนไซน์นั่งเตยมหาชนบัดตู้จีฮุนไซน์มันบานเถื่อนนั่งก็ได้ก็มหาชนก็ท่าฮุนไซน์เผลอแต่มนุษย์ในเย่บาดซาในเย่บาดสังคมในเย่จังอ่ะอันนั่งอ่ะวิจิณิงวิจิณิงแต่ดาวปู่ยืนวิ่งตีจังบัดสันนาจีปู่เวทเธอจังระดิษฐ์จะเอาเวียนเย่ยาวต่อเถิดจะเอาเวียนเย่ต่อเถิดเลียบปอนยูฮยงจะดาวปันโตเอาเวทเถิดปีพุทธสมัยนี้เหมือนแมนจิสมัยขนงสมัยใบชั่งบ่ใบขายมาภายทางไอเต้เวียข้อคณีแต่งสร้างอัมพีกตาสมัยกาจังบากตาสมัยกาข้อคณีเวียเจียกตามวยได้ปุ่นนังยกอัดบานจังคันสวรรค์คือจีมนุหลงงวงหอยเพลือตู้จีเรียนบานขบัวกระดอยปีมนเมาปันใต้อาไว้ได้คันสวรรค์ทวีกระลองมาหอยนี้คือจีมนุหลงงวงเพลือหอยจะเจริญรู้จังแต่ชนะหอยจังบานแต่มุกหมอนจังมนุษย์ปีนั้นอัดเถื่อขณีเต้บอมป์อ้นโยตัดดาวจมูกขณีไปคำขณีไอ้ไปอัดนาเต้เคยเจ๊คลาสำลังแบบเนี้ยมันตอนจังบานประมาณพ้องคำขณีถลตามปปอนสังคมเฟซบุ๊กให้บอมป์อ้นเมื่อกี้ยกมาจับสายสำเร็งได้เจมส์ซกในเย่ในขนมกรุ๊ปเตลิกรามอย่างไหมสำได้ได้คันสวรรค์ยกตัดดาวอย่างไหมอ่ะแล้วยืนทากิเธอจ้ะยอมท้ามันเธอเตะบาดเฟื่อเธอแต่ปนัยโดยขย่มในเย่ปีคางได้ไหมจังถ้าสัตว์สนอปีกระบาลนั้นคือสายลายแต่จูบหุ่นสายเขาขี้เวทตัวแต่ปีกระบาลในไอหุ่นสายนั้นปีกระบาลในไอหุ่นสายจมูกหุ่นสายนั้นจกมาสำรบสำรู้ปีเนี่ยนั่งเติบปีเนี่ยนั่งท่าอู้กิจเจมองเย่กิจเจมองเย่กิจเจมองเย่แผลเจ็ขย่มไหมก่อนแต่เฟื่อชลุกขี้จมูกคลายเจมซอกหากยมขวัญตัดเตียนจำนับอารมณ์เคยเนี้ยปู่อาไปช่างวีบักใบคณีเคยเนี้ยปู่อาไปช่างวีกันขังในกันขันเนาะยมทาเอ้ยอยากเมาเนี่ยได้เชื่อโลกฮอนไซน์เนี่ยได้เชื่อปู่โลกไอ้สันได้เนี่ยได้โลกไอ้ดังปอดคณีปู่ปปอนเฟซบุ๊กในขนมสกไพรมันหนักกระดอยซานบนเทือนกระดอยปู่โลกไอ้อ๋อนี่ขวัญตัดสันได้ก็เอาสังก์ก็เอาสังก์ปปอนซาปอดเมียนดีหายกับเอาสังกัดตลาดกาเต้ผู้ลงไอ้ในคณิตเปิงกรอยเต้ผู้อาสมได้อันนี้เมียนาชื่อผู้ลงไอ้นี่คือจีผู้สมได้ชลุกนี่ผู้ลงไอ้ชลุกนี่แมนเทนกันได้เปย์ได้เมย์อ่านในจวบหุ่นสายนะตั้งใบนั่งเกะหายผู้ลงไอ้นั่งเติร์ปตัวโป่งมาเนี่ยมาตัวมาเนี่ยมาตัวผู้ลงไอ้นั่งยบยบจับได้คณีจับได้คณีปนักน้องเจ็ดผู้ลูกไอ้เนี่ยมียึดระว่าผู้ลูกไอ้นั้นในจองกับนมอยู่มวยคณีละหูดิจังเนี่ยดาตามฮุนไซน์เนี่ยได้ไอ้นั้นกึ่งจังจังชมสมปัจจัยชมยกจะรักผู้ดังปีนึงดามใบเอาไอ้บองโอนปิจานาตีมวยสกายมาจากเขาคณีตีมวยสกายดังปีนึงมาจากเขาคณีได้ล้างแต่จูบฮุนไซน์คันสวรรค์ไอ้สกอลฮุนไซน์ตามชายเซิงได้ในจวบฮุนไซน์เจมส์ซ็อกได้ล้างในจวบฮุนไซน์บ้านคือตามชายเซิงมวยเทียบได้ในจวบหนึ่งฮุนไซน์โดยฉันเนี่ยเวทตัวตาเมย์ดังเจนมาอันตรากุมวิชลูกเนี่ยตัวตาเมย์เจนมาอันตรากุมบอกว่าจะเบ้โดยเหืองในเอามยันเตียงเฉมวยหนึ่งกวงเวบอลจังเหืองเอามยันเตียงเฉมวยหนึ่งกวงเวบอลชมุลชลูกเนี่ยปิ้งแต่เมืองอะแต่ดาวมันใส่ขี้นี่นะอะไรบองโอนเมียนได้หรอใบได้บองโอนในคังซีพีพี
ឥឡូវបងប្អូន CPP នៅក្នុងក្រសួងមហាផ្ទៃបងប្អូនដែលដឹងទេថារឿងអោមយន្តទៀងអោមយន្តទៀងដែលនាយការពីអំពើពុករលួយជាមួយនឹងគួងវិបុលដែលជាអ្នកប្រភេទអំពើពុករលួយហ្នឹងអាមួយជាអ្នកការពីអំពើពុករលួយអាមួយទៀតគឺជាអ្នកប្រភេទអំពើពុករលួយឆ្លោះគ្នាតដើមព្រះយោនីគ្នាហ្នឹងណាឆ្លោះតដើមយោនីមួយទះស្រីមួយក្បែរវាមានឯករាជ្យនេះហើយគាត់ចែហ្នឹងស្អាតណាចែស្អាតមែនទែនអឺឆ្លោះចោះឆ្លោះឡើងអាអោមយន្តទៀងហ្នឹងចាញ់គូវិបុលគូវិបុលគេមានធំជាងអានោះគេក៏ធំហើយរៀងគេក៏សង្ហាជាងអោមយន្តទៀងហើយដល់ជាតិចឹងទៅនាងនឹងយកអោមយកគួងវិបុលបានទៅគួងវិបុលមានតែឆ្លោះគ្នាតតហ៊ុនសែនហៅទៅអន្តរកម្មតាមានន័យថាឆ្កែពីរដែលនៅអែបហ៊ុនសែនហ្នឹងណាវាឆ្លោះគ្នាដែរវាខំគ្នាដែរអាឆ្កែពីរដែលនៅក្បែរហ៊ុនសែនវាឆ្លោះគ្នាខំគ្នាអាហ្នឹងនិយាយអំពីរឿងឆ្លោះរឿងស្រីមួយផងនៅមានរឿងឆ្លោះផ្សេងទៀតក្រោយមកអោមយន្តទៀងនឹងរកវិធីកំចាត់គួងវិបុលនឹងចោលបណ្ដោយប៉ុន្តែទៅអត់រួចដោយសារតែហ៊ុនសែននឹងចិញ្ចឹមឆ្កែពីរក្បាលនឹងតែមួយហើយគួងវិបុលនឹងគឺជាអ្នកធ្វើការខាងយកលុយយកពុនអញ្ចឹងគួងវិបុលរកលុយឲ្យហ៊ុនសែនច្រើនហើយអោមយន្តទៀងនឹងឯងអញឲ្យឯងការពីអំពើពុករលួយអញឲ្យវាទៅប្រភិនអំពើពុករលួយហើយឯងនេះការពីអំពើពុករលួយការពីបាត់បាំងនៅអំពើពុករលួយចុះឯងរឿងអីដែរឯងទៅឆ្លោះគ្នាអត់បានទេឯងទៅបច្ចោតភ្លាមពីព្រោះគួងវិបុលរកលុយអញច្រើនណាណែហ៊ុនសែនគាត់និយាយអញ្ចឹងគាត់និយាយអញ្ចឹងខាត់គួងវិបុលមិនឲ្យឆ្លោះគ្នាបានអញ្ចឹងខ្ញុំលើកយករឿងនឹងមួយដើម្បីមកធ្វើជាទឹកតាំងបញ្ជាក់ថាខាន់សវណ្ណជេមសុកដែលងាកត្រឡប់មកនិយាយគ្នាវិញដែលងាកត្រឡប់មកនិយាយគ្នាវិញមកត្រូវរើគ្នាវិញហើយមកវាយផ្លែឲ្យយើងនៅពេលពួកសំណក់អស់ហ្នឹងនៅពេលដែលវាត្រូវគ្នាវិញវាមកវាយផ្លែឲ្យយើងហើយប៉ុន្តែភ្លឺឲ្យពួកលោកឯងអញមិនភ្លឺទេអញក្មេងមែនប៉ុន្តែអញអត់ភ្លឺទេបងប្អូនជួនរួមជាតិខ្ញុំប្រាប់បងប្អូនកុំឲ្យភ្លឺវាចង់ឆ្លោះគ្នាវាឲ្យងាប់ឲ្យឆ្លោះទៅណាគេអត់ខ្វល់ពីយើងផងរឿងអីយើងទៅខ្វល់យើងទៅលើកទឹកចិត្តទៅថាអើឆ្លោះគ្នាអើឆ្លោះតាបងប្អូនណាកាន់ណែបងប្អូនណាកាន់ជេមសុកទៅចាក់ខាន់របស់ហ្នឹងបងប្អូនណាកាន់ខាន់របស់ហ្នឹងទៅចាក់ជេមសុកឲ្យឆ្លោះគ្នាតិចទៀតហើយអាឆ្កែអែបក្បែរហ៊ុនសែនហ្នឹងយកមកទប់ស្កាត់ហើយដល់ពេលទប់ស្កាត់គេចាប់ដៃគ្នាបងប្អូនដែរឃើញរឿងចិនមួយដែលគេដោះស្រ័យតំណោះសត្រូវនឹងសត្រូវចាប់ដៃគ្នាគេឲ្យចាប់ដៃគ្នាដល់អ្នកមានអំណាចបង្ខំឲ្យវាចាប់ដៃគ្នាខ្លាំងពេកឲ្យវាទ្រាំមិនបានវាចាប់ដៃគ្នាប៉ុន្តែវាបែរមុខចេញរៀងខ្លួនហើយដល់ពេលហើយពេលដែលវាចាប់ដៃគ្នារួចហើយវានៅគំនុំជាមួយគ្នាឥឡូវនឹងរាល់ថ្ងៃនេះគួងវាបើជាមួយនឹងអោមយន្តទៀងនឹងនៅចងគំនុំរឿងស្រីនឹងរឿងព្រះយោនីនឹងអត់តរួចផងកំពុងរកវិធីកំចាត់គ្នាបើទៅអត់រួចដោយសារហ៊ុនសែនកំពុងតែត្រូវការគួងវិបុលហើយត្រូវការអាមួយអ្នកប្រភិនអំពើពុករលួយឲ្យហ៊ុនសែនអាមួយទៀតអ្នកការពារអំពើពុករលួយឲ្យហ៊ុនសែនរឿងអីដែលហ៊ុនសែនបោះបង់ចោលហ៊ុនសែនសមួលឯងអត់បានទេឯងតែអញ្ចឹងអត់លឹតតែឯងទាំងអស់គ្នាឡើយនឹងឯងខ្វល់ទេឯងណាតិចយកអាឡុងមកដាក់នៅកន្លែងនឹងណាយកអាឡុងមកដាក់ធ្វើអំពើពុករលួយយកសោណារាទៅដាក់ជួយការពារពើពុករលួយណាអាពីក្បាលឯងត្រូវនៅស្ងៀមជេមសុកគេមានដូចគ្នាអញ្ចឹងដល់ពេលគេឲ្យនៅស្ងៀមមានអីគេថាអូពួកអាប្រឆាំងអញគាត់តែឆ្លោះគ្នាលេងលេងគេចេញមកបោកអាគេចេញមកបោកស្រ័យអញ្ចឹងអឺចាស់ចាស់ហើយកុំលោយពេកណាអាល្បិចពួកលោកឯងអស់នេះកុំលោយពេកអញ្ចឹងបានខ្ញុំកណ្ណាខ្ញុំបាននឹងគ្រាន់តែចង់ប្រាប់បងប្អូនថាតើចង់ឆ្លើយតបនឹងសំណួរបងប្អូនសួរខ្ញុំថាតើឆ្លោះគ្នាមែនតើខ្ញុំថាឆ្លោះមែនតើគ្មានលេងៗអីទេពីព្រោះម៉ាស៊ីពីរហ្នឹងគាត់មានចរិតខុសគ្នាស្រឡះគាត់មានចរិតខុសគ្នាស្រឡះហើយខ្ញុំដឹងច្បាស់ថាហ៊ុននៅមួយគាត់អាចបានយូរទេជេមសុកបើស្គាល់គាត់ដើរតាមគាត់អូខេគាត់ជួយសពបែបយ៉ាងណាចំណាយឯខាន់សវណ្ណអ្នកណាក៏នៅមិនបានទេសំបីតាអធិរាជមហាសាច់ដែលខាង CPP ហ្នឹងពួកខាងនៃអាត់4មេរបស់
ពួកម៉ាក់អាត់4ហ្នឹងខាន់សវណ្ណហ្នឹងគេនៅក្នុងក្រុមអាត់4របស់ហ៊ុនសែនហើយអាមេអាត់4មួយទៀតហ្នឹងយកអាសត្វសណោះអាកបីមួយដែលឈ្មោះថាអាអាចមហាសាច់ស្អីនោះណាយកអាអាចមហាសាច់ហ្នឹងយកមកផ្ញើទៅខាន់សវណ្ណនៅជាមួយខាន់សវណ្ណអត់បានមកណាខាន់សវណ្ណនៅជាមួយគេអត់បានណាបដៅគេអូឲ្យគេតាមខ្លួនឲ្យគេអីមិនតាមខ្លួនអត់បានទេឆ្លោះគ្នាខ្លួនឯងឆ្លោះជាមួយផៃវណ្ណៈឆ្លោះមែនទេឆ្លោះគ្នាជាមួយផៃវណ្ណៈប៉ុន្តែគ្រាន់តែអត្តរាជមហាសាញ់នៅផ្ទះគាត់ហើយទៅចូលរួមកម្មវិធីជាមួយផៃវណ្ណៈក៏វាខឹងណាហើយខ្លួនឯងអ្នកឆ្លោះអញ្ចឹងឲ្យគេអ្នកទៅនៅផ្ទះជាមួយនឹងឆ្លោះជាមួយខ្លួនឯងអញ្ចឹងអញ្ចឹងមានន័យថាខ្ញុំឃើញចរិតថាខាន់សវណ្ណគឺជាមនុស្សដែលសំបីតអ្នកដែលនៅជុំវិញខ្លួនខាន់សវណ្ណហ្នឹងក៏គ្មានអ្នកណាគេវត្តទេដូចជារាជបុត្រលបងលីរាជបុត្រលបងលីគាត់គឺជាដូចជាកងយុទ្ធពលខេមរៈភូមិន្ទផងអាបងម្នាក់ហ្នឹងខ្ញុំហៅថាបងចំគួតរាជបុត្រលបងលីហ្នឹងកាលពីមុនចេញមកដំបងអាអង្គប្រោកប្រាជ្ញហ្នឹងអារាជបុត្រលបងលីហ្នឹងជាមួយកឹមឡុងហ្នឹងជាមួយនឹងអាលីមេងហ្នឹងជាមួយនឹងស្អីស្អីហ្នឹងបាទឥឡូវលីមេងវានៅពីក្រៅវានៅជួយគេអត់ពេញចិត្តខាន់សវណ្ណទាំងអស់ហ្នឹងគេអត់ពេញចិត្តចរិតខាន់សវណ្ណទេអញ្ចឹងខាន់សវណ្ណនេះមួយក៏គ្មានណានៅបានដែរដូច្នេះហើយខាន់សវណ្ណនេះបានតែប្រោកប្រាជ្ញទេគ្មានប្រយោជន៍អីទេមនុស្សនេះអត់បានការអីទាំងអស់គឺជាមនុស្សល្ងង់ទេចេមសុកគាត់ជាមនុស្សឆ្លាតឈ្លាសវៃគាត់ដឹងអំពីកលារបស់ខាន់សវណ្ណអញ្ចឹងហើយបានគាត់គិតចឹងហើយបានគាត់ចេញពីខណ្ឌសវណ្ណហើយថ្ងៃក្រោយបើគាត់ទៅនិយាយគ្នាវិញហើយទៅនិយាយថាខ្ញុំបិទគូតគាត់ទៅហើយបើសិនណាជាពួកនឹងនិយាយថាបើពួកនឹងនិយាយថាពួកខ្ញុំគ្រាន់តែសំដែងលេងសោះអានឹងវាចូលខ្លាំងខ្ញុំហើយដូចដែលខ្ញុំទុះទាអញ្ចឹងវាអត់ខុសទេបងប្អូនដូចវាអត់ខុសទេតាមពិតគឺមានអាឆ្កែខាងលើជាប់ហ៊ុនសែនចេញមកស្រួលទៅបានគណៈបកប្រជាជនគឺអញ្ចឹងវាអត់មានអីអញ្ចឹងទេបាទហ្នឹងហើយបងប្អូនឥឡូវខ្ញុំសូមអរគុណណាខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងចាស់ប្រធានបទចំណាប់អារម្មណ៍ពីចំណុចនេះទី1គឺចំណាប់អារម្មណ៍ទៅលើប្រតិទិនប្រចាំឆ្នាំ2020ដែលហ៊ុនសែនបានបង្ហោះបានចុះហត្ថលេខានៅថ្ងៃទី2ខែសីហាឆ្នាំ2019ថ្មីនេះហ៊ុនសែនបានដកចេញនៅថ្ងៃទី10និងទី23ដុល្លារចោលទី10ធ្នូនិង23ដុល្លារមិនឲ្យមាននៅក្នុងការឈប់សម្រាកជាតិទេដូច្នេះសូមបងប្អូនជួយរំជើបពិចារណាហើយនឹងគិតចោះថាហ៊ុនសែនជាមនុស្សយ៉ាងម៉េចហើយទី2គឺពាក់ព័ន្ធចំណាប់អារម្មណ៍ទៅលើការឆ្លោះគ្នារវាងសាសនានយោបាយរបស់លោកហ៊ុនសែន2អាមួយនៅក្នុងស្រុកអាមួយនៅក្រៅស្រុកបានឆ្លោះគ្នាហើយគេសួរខ្ញុំថាពួកនឹងធ្វើជាឆ្លោះគ្នាខ្ញុំក៏បានឆ្លោយដោយដែលខ្ញុំបានជម្រាបជូនអម្បាលមិញអញ្ចឹងបងប្អូនសូមអរគុណហើយជូនពរឲ្យបងប្អូនទាំងនៅក្នុងប្រទេសក្រៅប្រទេសសូមឲ្យជួបប្រទេសទៅនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកុំឲ្យឃ្លៀងឃ្លាតឡើយសូមអរគុណសូមជម្រាបលារាត្រីសួស្តី